អ្នកណាឈ្មោះឆៃម៉ៅឆៃខ្ចៅអ្នកណាមួយឆៃខ្ចៅមកហ៎ហ៎បាទអញ្ជើញអ្នកណាឈ្មោះច័ន្ទឡាច័ន្ទឡាតាអូនឯងមើលបើបងប្អូនយើងដាក់ពាក្យប្តឹងលើកលែងតែគាត់អង្គុយស្ដាប់ទេបើដាក់ពាក្យប្តឹងអញ្ជើញទទួលពីគាត់ណាឲ្យស្រួលព្រោះបងនៅសំណុំរឿងមួយទៀតចប់ហើយណាហ្នឹងហើយបាទមើលយ៉ាងម៉េចនិយាយមកមើលលោកអ៊ំខ្ញុំទទួលសំណុំរឿងដែលគាត់មានការចង់ប្តឹងទុកឲ្យបងចាំបងផលិតណាហ្នឹងហើយលោកអ៊ំខ្ញុំចង់ឲ្យអ៊ំជួយដោះស្រាយរឿងដីបន្តិចដីហ្នឹងយ៉ាងម៉េចដីហ្នឹងចំណែកខាងបងអ្នកចែកឲ្យប្រពន្ធខ្ញុំដល់ប្រពន្ធខ្ញុំឆ្លាតទៅបងទី4ហ្នឹងគាត់បោះបងយូរគាត់អត់ឲ្យដីហ្នឹងប្អូនជាប្អូនថ្លៃបាទខ្ញុំប្អូនថ្លៃឯងប្អូនថ្លៃបាទកាលពេលប្រពន្ធយើងនៅបងគាត់ប្រគល់ឲ្យទៅដីហ្នឹងទៅប្រពន្ធយើងបាទបាទបាទប៉ុន្តែដល់ពេលប្រពន្ធស្លាប់ទៅគាត់យកដីហ្នឹងវិញបាទដីហ្នឹងរាល់ថ្ងៃឈ្មោះអ្នកណាដីហ្នឹងគាត់អត់ឲ្យទេឈ្មោះអ្នកណាឈ្មោះកាន់កាប់រាល់ថ្ងៃនេះចាន់ខានៅឈ្មោះបងប្រុសទេបាទអត់តន់ទេទៅឲ្យប្អូនស្រីទេកាលពេលហ្នឹងណាបងប្រុសធំអត់មានបានស្អាតបានអីហ៎បងប្រុសធំគាត់អ្នកចែកឲ្យខ្ញុំខ្ញុំឡើយដល់ហើយបងឡើយលោកមេឃុំក៏ថាអឺក្បាក់ដីខ្ញុំដែរក៏ឡើយលោកតញ្ញោណៅអាហ្នឹងមេឃុំចាស់ណៅក៏ថាអឺបោះក្បាក់ដីវាដែរក៏ថាកូនចៅក៏ទៅបោះប៉ុន្តែខ្ញុំសួរថាដីហ្នឹងបងបានឲ្យទៅប្អូនស្រីបងមែនទេបាទបាទបងធំនេះបងធំគួយបែបងបងកើតបងបកើតដែរបាទបងណាអ្នកឲ្យនេះបងបងអ្នកឲ្យបាទបាទអញ្ចឹងបងបានឲ្យដីហ្នឹងដីរបស់បងទៅប្អូនថ្លៃទៅប្អូនបកើតរបស់បងដែលជិះត្រូវភរិយារបស់ប្អូននេះបាទបាទបាទប៉ុន្តែឥឡូវដីហ្នឹងអ្នកណាអ្នកយកចាន់ឡាហាចុះចាន់ឡាមិនទៅយកបើដីហ្នឹងដីរបស់បងខាងនេះតើបាទគាត់អ្នកចែកឲ្យទៅហាគាត់អ្នកចែកឲ្យរឿងអីប្អូនទៅយកដីរបស់គេខ្ញុំតែកាន់លែងឃុំអ្នកចែកឲ្យខ្ញុំតើនឹងគាត់អ្នកចែកឲ្យខ្ញុំណាអត់ដាំប៉ុន្តែចាន់ឡាឯងទៅយកដីរងថ្ងៃនេះយកដីអ្នកណាអត់មានយកដីណាឯងអាចដាំបាទដីនេះគាត់ស្នៅតាពីខ្ញុំបានកើតនោះលោកអ៊ំដីនៅ38ឆ្នាំហើយបងខ្ញុំបងធំហើយគាត់ទៅមកដល់ស្អាតដល់ឆ្នាំ2021ដល់ហ្នឹងតែដីឡើងថ្លៃមកគាត់ឡើងមកដឹងថាបងខ្ញុំហ្នឹងលួចដីប្អូនគាត់ទុកម្លាយចែកឲ្យប្អូនពៅហើយខ្ញុំនៅឡើងតាពីខ្ញុំកើតប៉ុន្តែអ៊ំសួរថាសាវតាដីនឹងរបស់អ្នកណាចាបងបានខ្ញុំក៏កាន់កាប់ខ្ញុំនៅតាពីខ្ញុំអត់ដឹងអីដល់ខ្ញុំ35ឆ្នាំកូន4ឯងហើយមេធំខ្ញុំក៏តែមកជិញមកថាដីក៏ទុកចែកឲ្យមេបើឥឡូវអ៊ំសួរសិនឈ្មោះដីនឹងឈ្មោះដីអ្នកណាកោះសៀតតាគៀបោរដ្ឋក្នុងភូមិក៏ដឹងដែរបងខ្ញុំក៏អ្នកធ្វើកាន់យូអត្រៃផលតាពីខ្ញុំមិនដឹងអីនោះមេធំក៏មិនដឹងរឿងអីណាណាឥឡូវមើលអ៊ំសួរឯណាមេភូមិមេភូមិនៅឯណាហើយមើលបងសួរមកដីរបស់អ្នកណាដីរបស់អ្នកណាបាទខ្ញុំបាទឈ្មោះប៉ាន់ប៉ុនមេភូមិអង្គក្រុមនៅពាំងព្រេងស្រុកទឹកឈូខេត្តកំពតខ្ញុំដើមឡើងក្រោយអត់ដឹងប្រវត្តិដីយាយយ៉ាងណាដែរលោកពូដឹងតែចាន់ឡាហ្នឹងគាត់អាស្រ័យផលតាំងពីយូរណាស់មកហើយគាត់គាត់ស្ទងដាំតកួនដាំអីហ្នឹងដីតូចដែរទេជាប់ផ្ទះគាត់ប្រហែលម៉ែត្រដីហ្នឹងបើទៅតឹងប្រហែលជា10ម៉ែត្រអត់ដល់ផង9ម៉ែត្រអីតឹង9ម៉ែត្រតឹង9ម៉ែត្រម៉ែត្រជាងប៉ុន្តែបងចង់សួរថាសាវតាដីនេះបងចាន់ឡាបងទទួលពីអ្នកណាមកខ្ញុំទទួលពីខ្លួនឯងក៏មកខ្ញុំទទួលពីរ៉ាអ៊ំសួរប៉ាឯងតើឯងនឹងអីក៏ដឹងសម្បើមហ៎កុំមាត់ស្ដាប់ចាស់ៗគេនិយាយគ្នាសិន
កុំស្រែកឃ្លានអារឿងបញ្ហាចង់បាននឹងខ្លាំងពេកបាត់គេបាត់ខ្មាស់អស់ហើយស្ដាប់សិនពួកឯងដូចគ្មានចេះដឹងយល់ស្អីពីតម្លៃជាមនុស្សសោះអើស្ដាប់ចាស់ចាស់គេនិយាយគ្នាអត់ស្ដាប់អត់បានស្ដាប់ចាស់ចាស់គេនិយាយគ្នាសិនក្មេងលូកមាត់លូកកអានេះគេហៅអត់របៀបមានអីតែត្រូវឯងមានសិទ្ធិមកនិយាយតបបានហ្នឹងឪពុកឯងនៅចង្អាងពីមុខនេះជាមួយអ៊ំឯងត្រូវឲ្យលោកឪពុកនិយាយសិនយើងមកបច្ច័យបណ្ដៃប៉ុណ្ណឹងការនិយាយជាមួយចាស់ទុំហ្នឹងឯងដឹងថាឯងនឹងខុសទេអ្នកណាសួរឯងចេះអសមែនអ៊ំសួរមិនប៉ាឯងឮតើអ៊ំសួរមិនគាត់ឆ្លើយអញ្ចឹងមកបានហើយណាអ៊ំមើលទៅពួកឯងទាំងអស់គ្នាដោយសារហា3ពេលដោយបាត់បង់ភាពថ្លៃថ្នូរអស់ហើយតើតម្លៃជនជាតិយើងនៅត្រង់ណាបើពួកឯងនាំគ្នាគិតពីហា3ពេលហើយមិនគិតពីភាពថ្លៃថ្នូររបស់ជនជាតិយើងនេះណាពីរស់ណាពាក្យហ្នឹងយកទៅស្ដាប់មិនទាន់បានសងគុណទឹកដីកំណើតសងគុណតម្លៃសន្តិភាពដែលសម្ដេចយកមកផងឲ្យនាំគ្នាធ្វើខុសណាតើភាពត្រឹមត្រូវទេអាហ្នឹងឲ្យវាស្គាល់ពីតម្លៃឲ្យច្បាស់មើលណាមិនទាន់បានសងគុណទឹកដីកំណើតណាបែរជានាំគ្នាធ្វើទៅមើលខុសឆ្គងតើនេះជាតម្លៃជនជាតិយើងពីរស់ណាយកទៅស្ដាប់ហើយយកទៅគិតណាកុំធ្វើឲ្យហួសហេតុហួសហេតុហើយធ្វើថ្ងៃនេះហួសហេតុច្រើនណាស់ក្នុងការដោះក្តីថ្ងៃនេះហួសហេតុច្រើនណាស់បាទមើលបងឡាយ៉ាងម៉េចដីហ្នឹងដឹងអើគួយបងគួយដីហ្នឹងឡើងឃុំភូមិចែកមកឲ្យវាស់វាញឲ្យខ្ញុំឲ្យថានៅខ្វះដីកឡោនរបស់ខ្ញុំទៀតហើយដល់នេះបងខ្ញុំនេះដើមអាឡោឡងហ្នឹងដើម2ឆ្នាំហ្នឹងគាត់ដើមមកតវ៉ាឲ្យខ្ញុំធ្វើយូរឲ្យខ្ញុំសោយផលដល់ដីហ្នឹងតាំងពីយូរយ៉ាងមកហើយតាំងពី37ឆ្នាំមកខ្ញុំសួរសិនខ្ញុំសួរថាបងអូនស្រីដែលស្លាប់ហ្នឹងស្លាប់ឆ្នាំណា2011អូម2011ហ៎ហើយមុនស្លាប់ហ្នឹងមានបានទៅគ្រប់គ្រងលើដីហ្នឹងទេពួកខ្ញុំកាត់តកួនពួកខ្ញុំកាត់តកួនខ្ញុំអត់ពេកខ្ញុំតោរទីរែកដីរែកអីគេចឹងហ៎ទៅកាត់តកួននៅលើដីហ្នឹងបាទតែកាត់តែតកួនទេកាត់តែតកួននេះឡាកាហ្នឹងលើដីហ្នឹងមានតកួនទេអត់មានទេខ្ញុំបានដាំទាំងឆ្ប៉ីដាំទាំងតកួនដាំដាំតូងដាំអីសៀហ្នឹងរហូតតកួនមានរហូតទល់ឡើងហ្នឹងដល់ទាំងពីហ្នឹងមករហូតដល់ទៅចុះឡើងចុះឡើងឥឡូវបងសួរឥឡូវយ៉ាងម៉េចឥឡូវដីហ្នឹងយ៉ាងម៉េចស្ថានភាពមានតកួនទេមានអូមានមានខ្ញុំដាំខ្ញុំអ្នកដាំឯងតកួនហ្នឹងគាត់អត់មានដល់ទៅបានទៅកាត់ទៅអីអីអត់ទេតកួននឹងខាងឡាឯងអ្នកដាំអត្រៃផលទេបាទតើដីនឹងឡាឯងកាន់តាំងពីឆ្នាំណាមកខ្ញុំដាំតាំងពីបាហើយឡង8384តកួននឹងដាំរហូតហ្នឹងអូតាំង8384មែនបាទហើយចុះ8384នៅក្នុងឆ្នាំ2011មានបងអូនស្រីនេះទៅកាត់ទេអត់ហងអត់ដែលអត់ដែលមានទេអូអត់ទេចាំថាអីហងហើយចុះយើងនាំគ្នានឹកឃើញរឿងមិនបានដាស់រឿងហ្នឹងឡើងមកតវ៉ាយូរដល់ដីឡើងថ្លៃវាទៅកាត់ទៅអ៊ំពួកខ្ញុំទៅកាត់ទៅបាទតកូនទឹកនឹងនៅរាល់ថ្ងៃបងអ្នកចែកឲ្យបងនៅយងោបងមើលមើលនិយាយមើលបងយ៉ាងម៉េចដីនឹងមើលហេឡូមៀបសួរអីដំដីនេះខ្ញុំអ្នកកាន់កាប់ណៃមកគេមិនដែលមកអោទេវានឹងខ្ញុំអ្នកចែកឲ្យបងប្អូនចែកឲ្យគ្រប់ទាំងអស់ហើយគេអ្នកបានគេអត់មកម្នាស់មួយវាទេវានឹងដីទូចហ្នឹងវានៅជាប់ភូមិវានឹងមានព្រំហើយហើយវាមិនរំលោភសិទ្ធិគេយកហ្នឹងហ្មងអាមីដូចខ្លាប់ហើយមេភូមិក្រោយហ្នឹងក៏ចឹងដែរតកាន់ជើងខាងនេះខាងអាប្អូនអត់ដឹងអីទេនិយាយចឹងនិយាយចំហងយើងធ្វើមិនភូមិក្រោយហើយចាប់ចាំសួរលោកមិនឃុំទៀតហើយដីនេះម្រះច្រើនដងហើយលោកអាយដំ8ដងកាលាឆប់ហើយខ្ញុំដល់តោយូយូអត់មកគូអត់អីនឹកឃើញអាប្អូនហ្នឹងអត់ពីម៉ែអោអាបោតឡាប់អស់ខ្ញុំយកមកចិញ្ចឹមកាឲ្យទៀតសាច់ម្លាយហ្នឹងខាងប្រពន្ធហ្នឹងក៏លើកដឹកដីលក់មកកានិយាយឲ្យប្អូនខ្ញុំហ្នឹងហើយដល់នោះជេរខ្ញុំថាអាចឈួតអាចឯងនៅកាលាឆប់បើខ្ញុំចេះថតទូរស័ព្ទថតឲ្យអាយដំដាប់ហើយបើខ្ញុំអត់ចេះប្រើទូរស័ព្ទខ
ញុំរៀបតាមឲ្យលោកឯកដំសួរមិនយកបាត់ចម្រៀងឯងបងស្ដាប់ទេទៅលោកទេសនាទេយកពាក្យជេរមកអត់ទេតែយើងជេរខ្ញុំអូបើខ្ញុំធន់ចិត្តលោកទេសនាឯងនាំនេះចែកគ្នាស្ដាប់មិនស្ដាប់ទៅយកអាពាក្យជេរចែកថតនេះចឹងឥឡូវហឹងដៃហ្នឹងខ្ញុំបានចែកឲ្យសំហើយហ្នឹងឡើងសំខាហ្នឹងឯកដំឥឡូវចេះបាទឥឡូវបងស្ដាប់ណាបាទបងនៅក្នុងហ្នឹងហេតុផលទាំងអស់នេះតើក្រៅពីប្អូនមានទេមានចាស់ទុំមានមីមានខ្លៅមានពូឯនៅទេនៅបងអើឯកដំនៅតើមានខ្លៅពូមីងយើងនោះអាចដឹងពីដីនឹងខ្លះទេមាននៅពូហ៊ាននៅថាទុំយួរអីគ្នាឆ្លាប់ហើយគាត់ឲ្យសំឲ្យខារទៅគាត់ប្រាប់ថានេះឯងមានកូនប្រមាណ6 6កូន6នាក់ការអស់ឯនៅនៅទាំងអស់អូនៅទៀតអញ្ចឹងបងប្រុសធំសម្រាប់ចតដីនឹងកាបងប្រុសធំនេះចែកឲ្យបងប្អូននេះគឺជាចំណែករបស់ប្រពន្ធប្អូនកណ្ដេះបាទប៉ុន្តែចន្ទឡាបានយកដីនឹងប្រើបាទណាប៉ុន្តែឥឡូវបងដឹងថាពីអ្នកឯងកំពុងមានបញ្ហាបងចង់បានចម្លើយណាចម្លើយនៅអ្វីដែលជាហេតុផលច្បាស់លាស់នៅក្នុងអ្នកដែលមានណាកិត្តិយសនៅក្នុងតកូលប្អូនទាំងពីរយកមកឲ្យបងស្ដាប់ថាតើដីនេះពិតប្រាកដដែលប្អូនឲ្យទៅប្អូនប្រពន្ធប្អូនប្រុសកណ្ដេះដែរឬក៏អត់ឲ្យឲ្យមកមកដឹងប៉ុន្តែបងចង់ដឹងចំណុចហ្នឹងអញ្ចឹងវណ្ណរីនៅក្នុងឃុំអីយើងនេះណាអើទឹកឈូច្រឡំអូវ៉ាន់រីនៅស្ដាប់ទេហេមានវ៉ាន់រីមួយនៅកំដរហីតាំងពីព្រឹកទល់ម៉ោងនេះនៅសល់មួយនេះអញ្ចឹងនៅក្នុងភូមិអង្គឃុំត្រពាំងព្រីងណាអញ្ចឹងបងសុំឲ្យឯងក្នុងនាមអាជ្ញាធរជាមួយនឹងភូមិបាលបងឲ្យគណៈកម្មការដោះស្រាយវិវាទដីធ្លីថ្នាក់ស្រុកតើណាគណៈកម្មការដោះស្រាយវិវាទដីធ្លីថ្នាក់ស្រុកចុះទៅស្រាវជ្រាវសាវតាដីនេះនៅក្នុងត្រកូលនេះឲ្យបងបានចម្លើយប្អូនប្រុសខាងនេះនិងខាងនេះបងទទួលបានហើយបងត្រូវការការអះអាងអ្នកដែលមានកិត្តិយសនៅក្នុងត្រកូលនេះឪពុកធំឪពុកមាលោកតាឬក៏លោកមីងហើយកសិនៅក្នុងកំណត់ហេតុឲ្យច្បាស់លាស់ថាតើដីនេះប្អូនប្រុសខាងនេះបានមកឲ្យប្អូនស្រីដែលជាប្រពន្ធប្អូនប្រុសខាងនេះមែនដែរឬក៏អត់ហើយខាងនេះដីនេះតើទួលអំណោយពីរដ្ឋឬក៏យកដីរបស់ប្អូនមែនដែរឬក៏អត់បងចង់បានចម្លើយពិតប៉ុណ្្នឹងបាទដីនេះដីគេមិនដែលម៉ែអោទេលោកអ៊ុំមិនមានគឺដីរដ្ឋចែកឲ្យទេគេមកម៉ែចែកមកទៀតបាទអញ្ចឹងបងជាបងប្រុសធំខ្ញុំបងធំជាងគេទាំងអស់បងធំបាទបងប្រុសធំបាទបាទហើយយើងក៏បានទទួលទូនាទីពីលោកឪពុកមកយើងបែងចែកឲ្យប្អូនប្អូនអូនប្អូនអូនឲ្យវាសុខវាមិនសុខទៀតហើយម្លែកខ្ញុំវាត្រូវបានហ្នឹងដែរបើខ្ញុំអត់ទៀងទីធ្វើឯកងជីបលួបនៅឃុំហ្នឹងដល់ខ្ញុំម៉ែក្រហមរត់ដុតទៀងខ្ញុំទៅនៅខាងលិចនេះលោកមិនឃុំនៅឯដល់ខ្ញុំអត់យល់ទេអត់ធ្វើមកឲ្យបានមួយពោដល់តគ្នាក្រណាស់បានបាទបាទហើយប៉ុន្តែឥឡូវដល់លិចចាន់ឡាយកទៀតចាន់ឡាស្រាប់រត់ចែកឲ្យហើយដីគេដកម៉ែអោសោះហើយនេះសាច់ម្លែងខ្ញុំខំការឲ្យគេអ្នករបស់វាញ៉ោយខ្ញុំខ្ញុំមិនតែចេះតែទៅយូរណាគាត់ខ្ញុំមើលឲ្យដំជួយចាំឲ្យខ្ញុំតោះនឹងតឹងរឹងខ្លាំងខ្មែរក្រហមនំវល់ហើយខ្ញុំនៅធ្វើផ្ទះនៅអាឡៃទួលឯងលោកអ៊ំខ្ញុំធ្វើផ្ទះនៅទួលឯងមិនគឺនៅធ្វើនៅភូមិចាស់ឡៃខ្មោចអ៊ំណាខ្ញុំធ្វើនៅទួលហើយគេរបស់វាញ៉ាដីខែហ្នឹងមកឲ្យមកទួលហ្នឹងឲ្យខ្ញុំធ្វើភូមិហើយលោកអ៊ំអញ្ចឹងដីទួលហ្នឹងខ្ញុំសុំនិយាយតិចអញ្ចឹងអ្នកណាចែកឲ្យលោកអ៊ំសួរវាតិចមើលអ្នកណាចែកឲ្យគាត់ចែកឲ្យខ្ញុំដែលគេដកម៉ៃអោនឹងខ្ញុំអ្នកបងអ្នកចែកឲ្យវាហើយមានមួយតបវាទៀតចែកឲ្យ3 4ថ្ងៃបងអាចបានការឲ្យខ្ញុំណាយល់បងអាចថាឡូវអូនហើយតែខ្ញុំគាត់និយាយជាមួយអាចដំបោះច្រើនមួយអាចដំដល់ដាំដើមចេកខ្ញុំក៏សុំចិត្តឲ្យបងខ្ញុំនោះអត់ដីនោះក៏ខ្ញុំឲ្យតែពុកចាស់ហ្នឹងឲ្យទៅបងខ្ញុំនៅទៀតទៅហើយខ្ញុំសុខចិត្តនៅដីជួលខ្ញុំសុំចេះបានប្រាប់សិនប្រាប់សិនខ្ញុំថ្ងៃណាគិតចុះតាមស្រុកចង់និយាយមួយគ្រួសារយើងបងប្អូនយើងទាំងអស់
អ្នកខ្លះដែលមិនបានយល់ពីបញ្ហាខ្ញុំចេះតែការរស់នៅណាបរដ្ឋខ្ញុំអត់ចង់ឲ្យអញ្ចឹងទេចង់ឲ្យរបស់អ្នកណាអ្នកនឹងយកតើគេណែលមកអោថាដីរត់ទៅបាទស្ដាប់សិនបាទបាទហើយបើសិនយើងទទួលបានពីគេមរតកពីលោកឪពុកអ្នកម្ដាយគាត់ឲ្យអ្នកណាអ្នកនឹងយកទៅយើងក៏បំពេញគ្នាអត់សុំក្រសុំគ្មានសុំកុំនាំគ្នាទៅចង់បានរបស់ដែលមិនបានទៅដោយធေါ်ទៅដោយធေါ်មកដោយធေါ်នេះធ្វើស្អីខ្ញុំចង់សួរណាតើវាមានតម្លៃស្អីនៅពេលដែលយើងបានមកហើយនោះខ្ញុំចង់សួរអញ្ចឹងរបស់ដែលមិនមែនមកដោយធေါ်ទៅដោយធေါ်នេះនៅពេលដែលយើងបានមកនោះតើវាមានគុណតម្លៃរបៀបម៉េចសម្រាប់ជីវិតនឹងវាក្អួនក្អៅណាស់ទៅអីម៉េចណាបងមើលខ្ញុំសួររកដងមិនដែលប្រើសម្លេងនឹងទេថ្ងៃនឹងដូចស្អកកប្រើលឿនតិចចោះដូចក្តៅក្តៅមិញពងករឿងវាអញ្ចឹងណាហេតុអីក៏យើងមិននាំគ្នាទាញយកអ្វីដែលល្អយកមកប្រើណាដីអ្នកណាអ្នកនឹងយកទៅលោកឪពុកអ្នកម្ដាយឲ្យទៅអ្នកណាអ្នកនឹងយកទៅបើគាត់ពេញចិត្តយើងគាត់ឲ្យយើងបានបើគាត់ពេញចិត្តទេហើយទៅបើយើងក្រខ្លាំងយើងសុំគាត់ទៅណាបងណាបានច្រើនសុំបងនឹងទៅវាសុខទៅហើយហើយបើលេងមូលគ្នាមិនធឹងអញ្ចឹងធ្វើមិនកើតណាឥឡូវបានបងអាបងខាងនេះក៏អញ្ចឹងបងខាងនេះក៏អញ្ចឹងខ្ញុំសុខចិត្តឥឡូវនៅឪពុកមានណានៅរស់មានទេមានអាចដល់មានឪពុកមាននៅរស់ហើយណាមេភូមិអត់មេឃុំមេឃុំមេភូមិជាមួយនឹងច្បាយស្រុកគណៈកម្មការដោះស្រាយដំណោះដីធ្លីថ្នាក់ស្រុកចាត់ចែងរៀបចំក្រុមការងារចុះទៅសួរសាវតាដីនេះឲ្យខ្ញុំតើរបស់អ្នកណាពិតប្រាកដតើនេះរបស់អ្នកណាហើយវាយតម្លៃឲ្យច្បាស់ហើយបើសិនជាមានលទ្ធភាពសម្រាប់នៅត្រឹមស្រុកក៏សម្រាប់ចុះបើសិនជាអត់មានលទ្ធភាពក្នុងការសម្រាប់វិលមកខ្ញុំវិញខ្ញុំសម្រាប់បញ្ចប់តើបានណាបានហើយតោះអង្គុយណាបងតើនេះប៉ណ្ណឹងទទួលយកបានទេបានបងធំជាងគេអ្ហ៎បានចាន់ឡាបានបានបាទបងប្អូនថ្លៃខាងនេះទទួលយកបានទេអើបងនឹងធ្វើឲ្យមានភាពសក្ដិនៅក្នុងការដោះស្រាយនេះតើណាតើបងនិយាយប៉ណ្ណឹងទទួលយកបានហើយនៅបានហើយបាទហើយចាន់ឡារងថ្ងៃរកប្រកបមុខរបរអីខ្ញុំកាក់តធ្វើឆែអង្ការលោកអ៊ំចឹងហ៎បាទហើយចុះបងអូនខាងនេះកូន6ធ្វើអីហ៎ម៉ូតូដុបយាយហ៎អញ្ចឹងគ្រូសាមម៉ូតូដុបហ៎ហើយថ្ងៃហ្នឹងអត់បានដុបមានកោឲ្យនៅអត់កោយកខាងក្រោយបងឲ្យតើណាហ្នឹងហើយទៅខាងក្រោយយកទៅបើសិតគេឲ្យបងនាំនេះក្តៀតយកទៅអ្នកណានៅហ្នឹងអត់មានកោអីយកទៅខាងក្រោយយកចោះអ្នកមានហើយកុំយកអ្នកអត់ចាំយកបងចង់បានភាពត្រឹមត្រូវហើយស្មោះត្រង់គ្រួសារយើងជនជាតិយើងណានៅលើទឹកដីកំណើតរបស់យើងត្រូវចេះស្រឡាញ់គ្នាការពារគ្នាយកអាសាគ្នាធ្វើម៉េចឲ្យតម្លៃជនជាតិយើងខ្ពស់តដែតសំខាន់ណាខ្ញុំលោកអ៊ំខ្ញុំមិនមែនថាខ្ញុំដោះស្រាយនេះខ្ញុំមិនមែនចង់បានតែខ្លួនឯងទេខ្ញុំចង់យកឲ្យកូនខ្ញុំហ្នឹងបងដឹងថាឯងកូន6ប្រកាសជាយកទៅឲ្យកូននោះហើយឥឡូវមុននឹងឯងចង់បាននេះបងត្រូវស្រាវជ្រាវពីសាវតាឲ្យច្បាស់សិនថាតើដីនេះប្រវត្តិនៅក្នុងត្រកូលរបស់ប្អូននឹងអះអាងថាជាដីអ្នកណាប្រកាសជាគេដឹងអញ្ចឹងបងនឹងឲ្យគណៈកម្មការដោះស្រាយដំណោះដីធ្លីថ្នាក់ស្រុកបង្កើតក្រុមការងារដើម្បីស្រាវជ្រាវពីប្រវត្តិសាវតាដីនេះឲ្យមកបងឬក៏ស្រុកគេមានលទ្ធភាពដោះក៏ដោះចោះបើគេអត់រុញមកបងនឹងដោះបញ្ចប់ឲ្យសគឺសខ្មៅគឺខ្មៅរបស់អ្នកណាអ្នកនឹងយកតាន់បានឯកភាពឯងលោកយាយលោកតាអស់គ្នាហើយសូមចប់